បាទសួស្តីបងប្អូនលេងយកដាស់ថាថ្ងៃពេញមកជាប់មកលេងថ្ងៃលឹបលឹបទៅក្តៅទៅបាទថ្ងៃនេះចេញមកញ៉ាំពោតហើយប្រុងបំពេញដីនៅក្នុងធុងពេញនោះធុងពេញខានបេរីនោះបំពេញដីដាក់មេឈើដាក់សម្រាមហ្នឹងថាពេញទៅចាំទៅដកស្ពៃនេះយកមកដាំបាទណាប៉ណ្ណឹងមើលធាតុអាកាសសិនមើលធាតុអាកាសតើអាចដាំបាននៅហើយមើលកូនស្ពៃសិនតើធំល្មមនៅបាទណាខ្ញុំពុតឲ្យសិនតបពីនេះមកស្ដែកបាទណាតិចទៀតខ្ញុំទៅតបពីញ៉ាំទៅសោកស្ដែកមុនតែភ្លេចនឹងងាប់ហើយពោះទឹកបើកអត់ដល់ទេបើកទឹកម៉ាស៊ីននឹងអត់ដល់ទេស្ដែកនេះក៏ត្រូវសោកថែមដែរព្រោះអីវាមកតិចទេទឹកវាមកតិចតិចទេហើយនឹងម្លែកដាំកូនកូនអនុងបាទណាអនុងយកមកពីមណ្ឌលគិរីមកអនុងនេះជាអនុងធ្ងន់ងាយធំទេបាទហើយយកមកដាំដីយើងនេះវាមិនត្រូវអីក៏មិនដឹងនេះក៏ងាយធំទេជាងមួយវាកត្រៃនេះកាត់ស្លឹកហ្វឺនមកណាព្រោះហ្វឺនវាលែងស្អាតហើយវាចេះគេចេះគេចាក់អស់ហើយហេខ្ញុំពោតសិនពោតនេះពោតកែវលេដៃនេះអាពោតនេះផ្អែមហើយឆ្ិចឆ្ិចបាទណាប្រអិនបាទពោត្រូវកាផងប្លុកបាទជីនឹងវងឲ្យប្រពន្ធស្លស្ងោជ្រក់ស្ងោជ្រក់បាទណានេះជារុយតែយើងដាក់កាកសំណល់ចក្រានយកមករោមវាស្មានវាអត់មានស៊ីទេរុយស្រុកនេះវេទនាណាកើតជារុយនៅស្រុកនេះវេទនាណាមិនដូចរុយស្រុកយើងទេស្រុកយើងសបោស៊ីមកគេហាលតែងៀតនោះពេលនេះគេហាលក់នោះគាត់យត់ធានទៅហូមទៀតបើគេដាក់គីមីមិនដឹងដាក់អីទេខ្ញុំមិនដឹងទេរយអត់រូសោះណាជីមកណាអត់តាមទីបែឆានម៉ែបាទតើឲ្យវាដោះទៀតតិចអីវាតិចពេកមិនឆ្ងាញ់ងាប់ខ្ញុំដាំគឺបេះច្រើនអត់មានបេះតិចទេបេះតែអស់តិចទៀតស្រោចទឹកឲ្យបាត់ណាយើងងប់មើលអូត្រូវកាត់ធ្វើការនេះសិនណាកាត់ស្អីមកដាក់នេះសិនកាត់មេឈើណាអត់ធ្វើការនេះហើយផសលែននេះដោះឲ្យបាត់ណានេះអូមានបែងបែងនេះអាចកាយពុតយើងតែនៅកន្លែងនោះអត់កាយទេកាយអត់ដល់ស្មាមអាចធំស្អុយពេលដែលយើងក្រចាក់ចោលចាំឲ្យពេញមិនបានទេអ្នកយកត្រូវចាក់ចោលហើយក៏ដាក់នៅនេះណា
ដាក់នៅណាបាទណាឲ្យប្រកាសតែនេះយើងដាំស្ពៃតែដាក់នៅកឆាយណាកឆាយទុយទុយហ្នឹងមកឲ្យស្ដាយខ្លះបាទណាដែរនេះវាល្អហើយតែខ្វះជីបាទណាកាលណាខ្វះជីរឿងយ៉ាងស្លឹកអត់សូវខៀវល្ងិតទេនេះសបូជីស្លឹកធំជាងហើយខៀវជាងណាជីជាគ្រប់ដាក់នេះគឺត្រូវការពេលហ្នឹងមិនដាក់ព្រមចេញជីព្រៀនទេទៅឲ្យវាលួយអូខេបាត់សិនអូខំព្រីនេះខ្ញុំនឹងកាត់ចោលខ្ញុំនឹងកាត់ចេញព្រោះចាស់ផ្កាក៏លែងស្អាតហើយរុះរោយអស់ហើយបងណាកាប់យកមកដាក់នេះខ្វាយទៅជីជីកាត់អស់ហើយកាត់ហ្វូនខ្លះទៀតបាទតំបងកាត់ស្មៅអីដែលយើងអត់ត្រូវការចាស់ចាស់ហ្នឹងដាក់នៅបានព្រោះរុះមិនដែរចាក់ដល់កូនទេតបមកយកដាក់ស្លឹកជាចាស់ចាស់ខ្ញុំមានច្រើនណាស់ស្លឹកជាចាស់ចាស់ដាក់ទៅស្លឹកជាចាស់ចាស់ដល់ត្រាំទឹកចោលនោះដាក់ក្នុងម្សាទៅបងនេះនេះជាចេញមកខ្មៅស្លឹកជាចាស់ចាស់ហ្នឹងណាតបពីហ្នឹងមកដាក់ដីដីហ្នឹងអាដីដីសល់ពីមុនស្អាតដីជីទេបើសល់ទៅបើវាខ្សោះហើយបាទយើងបុកឲ្យដីហ្នឹងហាប់ចូលជាមួយនឹងស្លឹកឈើមែកឈើអញ្ចឹងទៅណាអីវាផុសផុសទុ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 ដូចពូកចាក់ចូលទៅហើយនៅស្មើដាក់ដីមកធុងនៅស្មើដដែលសុទ្ធទៅមកស្លឹកហ្វឺនបាទណាស្លឹកហ្វឺននេះគឺជីជាតិណាស់ដាក់វាអញ្ចឹងទៅទីទៀតខ្ញុំកាត់កាត់វាទូចមកដាក់ចូលសិនមកកាត់ហើយដើម្បីឲ្យស្រួលយកដាក់ទាំងដើមទៅដើមខ្ញុំដាក់ទាំងដើមទៅសារនេះខ្ញុំព្យាយាមកាត់ប្រហែលដាក់ស្លឹកមែកឈើនៅក្រោមបានដាក់ស្លឹកឈើដែលពុកពុកទី2ស្លឹកឈើស្រស់ស្រស់ហើយដាក់ទី2ទី3ដាក់ដីដីដែលមានជីជាតិតិចតួចនោះអាយទី4ដាក់ស្លឹកហ្វឺនបាទណាអឺទីខ្ញុំដាក់ផេះហើយខ្ញុំដាក់ដីជីខ្ញុំដាំឆ្នាំក្រោយយើងអាចដាំដដែលទៀតគ្រាន់តែថែមដីបាទនេះទៅពេលដែលវាសុទ្ធទៅដីវាចាក់ចូលទៅក្រោមឆ្នាំហ្នឹងក៏ដោយពីបីខែទៀតវាចាក់ចូលទៅក្រោមវាប៉ះស្លឹកហ្វឺននេះបាទហ្វឺននេះវាលួយខ្លាំងជីជីចាក់ទៅទៀតប៉ះចំអាដីនោះអាដីតែអត់សូវមានជីដីនោះក៏ខ្លាយជីជីទេព្រោះស្លឹកនោះវាលួយទៅចាក់ទៅទៀតចាក់3ដងហើយទៅប៉ះស្លឹកឈើដែលលួយស្រាប់ប៉ុន្តែកាលហ្នឹងកាលលើនេះមិនទាន់ជីជីទេដល់ទៅពេលហ្នឹងជីជីជន់លើជីបាទណាហើយយើងដាក់ដីបន្តិចទេមិនបាច់មិនសំខាន់ពេញឲ្យពេញទេពេញពេកអត់ល្អវិញទេពេញពេកធ្វើឲ្យសពឆាប់ខ្សោះជាតិទឹកទេបាទណាទឹកវាស្រក់ទៅក្រោមទេយើងដាក់កាចទៅបានហើយចាស់ខ្ញុំទៅយកផេះមកសិនណាដាក់ផេះមកហើយខ្ញុំដាក់2ដងព្រោះយើងសម្បូរទេផេះនេះទី1ជួយឲ្យស្លឹកឈើនេះឆាប់ពុកទី2ជីទី3ការពារដឹកចងនេះសត្វល្អិតអីវាសម្អោចអីវាអត់មកទេបាទវាអត់មកនៅទេនឹងផេះឌីកដួងអីនោះគឺអត់ធានទេអត់ធានមួយផេះទេប
ប៉ុណ្ណឹងបានណាហើយយើងអាចដាក់ពីលើម្សាទៀតពេលដែលយើងដាំដំណាំនេះក៏ផងដាំដែរយើងដាក់ផេះហើយផេះគឺមានឃ្លាំងផេះបាទណាដាក់ឆ្លាស់ឆ្នាំងបានហើយផុយតិចអ្នកមើលអត់ផុយទេហើយអ្នកធ្វើកណ្ដាស់សម្ោចអត់មកទេការពៀមុនគេគឺសម្ោចហ្នឹងអាសត្វខ្យងដែលយើងដាក់អញ្ចឹងទៅវាងាប់ភ្លាមវាសត្វខ្យងក្នុង slot ហ្នឹងគឺវាងាប់បាទប៉ុន្តែបើស្រោចទឹកទៅវាឡើងងាប់វិញវាចាត់ទុកជាដីវាប៉ុន្តែនៅខ្លាចតិចដែរគាត់អត់សូវមានជីដែរដាក់នឹងម្ដងទៀតនេះយើងដាក់ជីមែនតើដាំបានណែមានចលានបងណាមានរដីនេះល្អហើយនេះចលានបងណាណែខ្លាចខ្លាចចលានជំពងវិកធំទៅខ្លាចមកដាក់ជីទិញគេជាជីកាក់សំណល់មានគោមានកពឹសបកឹសបកីបាទហើយនឹងជីមកនេះជីមអេដាក់ដីពីលើដីដែលទិញព្រោះដីដែលទិញវាមានជីជាតិអាចច្រើនហើយនឹងវាម៉ត់បាទណាវាម៉ត់ជាងដីយើងធ្វើខ្លួនឯងវាមានកាកសំណល់ដុំដុំធំធំបាទដីនេះជាដើមនេះទីខ្លួនឯងនេះរបស់សបកខូចមកទាំងអស់អេឆ្នេះខ្ញុំឆែកមើលវីដេអូសិនបើស្អែកក្តៅពេកដាំអត់តន់បាននេះបើស្អែកមេឃក្តៅដូចថ្ងៃនេះអញ្ចឹង19ដឺក្រេអានមក29ដឺក្រេតែខាន់ស្អែកឡើងភ្លៀង3ថ្ងៃហ្នឹងណាដូច្នេះយើងដាំខ្លះសិនពួកអីជាតពេកជាតពេកវាហោកឲ្យដោះអត់បានទេណារបស់ដែលចិត្តដៃហើយមិនអាចគាស់ដាំបានទៀតបាទណាដាំហើយយើងរបៀបយើងកោបវាទៅដកធំធំដាំសិនណាកាលនេះខ្ញុំដាំអញ្ចឹងរឺហ្នឹងគឺតិចមែនតើអូខេជាខ្ញុំប្រអាខ្ញុំដកឲ្យបានជាង10ដើមវាទៅដាំមកកន្លែងសិនពិសោធន៍ដាំប៉ុណ្ណេះសិនដាំទៅមកកន្លែងសិនទេបាទណាពួកអីមកកន្លែងទៀតបែបស្អែកល្ងាចបើមានទេបើមានពេលបាត់ដាំគេលុបបាទនេះងាប់ទៅអាផ្សេងទៀតវាមិនអីចាំយូរក៏ដាំកន្លែងនេះហ្នឹងបាទយើងចាក់វាសិនចាក់ដូចគ្នាដែរចាក់សិនហ្នឹងបាទឲ្យចាក់វាសិននេះគឺមានស្រាប់បាទដល់ចាក់ដាំទៅណាដាក់បដូរកដាលមួយវីធំពេក1
2 3 5ស្ពៃឬវាខ្លីនេះបាទ5ដែលយើងដាំ5សាកមើលហើយបាទយើងចាក់ទៀតបាទដាំបាទតែសារតែស្អែកក្តៅស្ងួតខ្លាំងយើងគួរតែក្របខ្លះបាទណាក្របឲ្យបាន 50% ឡើងទៅដើម្បីកុំឲ្យត្រូវកម្ដៅថ្ងៃពេកពេលដកនេះគឺដាច់គល់មួយបាទណាដល់ហើយធ្វើជាសាឡាត់យប់នេះមិនដល់ 50% ទេប្រហែលជាបាន5-10ទៅ 20% ដែរបើថ្ងៃចាំងទេនោះវាអត់ទៅត្រូវទេណាដោយសារតែកែមវាខ្ពស់ទៀតអាចជួយបានយើងមិនបាច់ស្រោចទឹកដោយដៃទេបើម៉ាស៊ីននេះវាមកស្រោចហើយទៀតហើយដីនេះក៏សើមរអុកដែរបាទណាដូច្នេះរាប់បន្លែសិនមុននឹងបើកទឹកបន្លែដែលខ្ញុំចាប់ផ្លឹកគឺជាសណ្តែកក្រហមបងណានេះហាត់ប្រាំជើងអត់មានពេលហាត់ទេថាចេះហាត់បន្តិចអត់តាមទៅតាមផ្លូវយើងបេះនេះសិនពីជាមជាលេមិនផាមប៉ុន្តែហើយជីក្រហមខ្ញុំនឹងបេះដែរដែកនេះគឺឃើញផ្កាយូរហើយតែយើងអត់បានចាប់ផ្លឹកមកវាលវលដែរនោះឥឡូវឆែកមើលបាទណាអូសណ្តែកពណ៌សូកូឡាបាទណានេះសាក់ញ៉ាំមើលសិនអានេះយើងជូតជូតអាដៃសួរសិនបាទប៉ែលឥឡូវពុនឆាស្ទើប៉ែមឆាញ់នេះចាក់អត់នេះហ្នឹងគេស្លោករីបេះល្មមបេះទាំងផ្លែទៀតអត់នោះបាទមានចំនួនទៅញ៉ាំឥឡូវបាទសណ្តែកពណ៌សូកូឡាឬពណ៌ឈាមជ្រូកនេះជា clear bit បាទណាថាមិនចង់ញ៉ាំទេតែថ្ងៃនេះដាក់មើលសៃទៅគេដាំមានគេលក់បាទណាតាម Amazon ចុច clear bit ទៅចេញមកក្របមិនអីយ៉ាងមិនប្រមាណ1000ក្របប្រមាណរៀលអីយ៉ាងទៅតែយើងនេះយើងដកចោលតែមិនឃើញវាឈ្នេះពេកក៏ញ៉ាំមួយលេងនេះមកជូជីអស់អារម្មណ៍តិចតួចអត់បញ្ហាខ្ញុំទៅបេះទៅពាក់មកជូបាទណាអូមកអានេះកាច់ឲ្យពាក់គ្នាណាមកឲ្យពាក់ឲ្យវាស៊ីអស់មកស្លឹកគេនេះឃើញទេអុយអុយគ្នា
ហើយស៊ីខ្លះដែរហើយយើងក៏អត់នេះដែរយើងក៏បេះមិនតាន់ដែរបើស៊ីខឹងនេះដែរខឹងនេះវាស៊ីធួយបាទណាមកស៊ីធួយណាអាណាស៊ីធួយហ៎បេះចេញអូអូចង់មកខំខ្ញុំយើងមិនឲ្យវាស៊ីត្រួយទេហើយខ្ញុំកាត់ខ្លះចេញមកទៅសារនេះអត់តកាត់ឲ្យសារខ្លួនមកឲ្យវាចេញត្រួយមកបេះមិនសារទៀតហើយកាត់កាត់ចេញកាត់តងខ្លះចេញកាច់ខ្លាចវាខូចបាទណាហើយវាខូចដើមទុកញ៉ាំឲ្យបានយូរឆ្នាំតិចនេះគឺផ្ដល់ត្រួយរហូតដូចគេដាំអីផ្សេងចឹងអានេះផ្ដល់ត្រួយមួយទៀតហើយតែផ្លូវយើងកាច់ធំហ្នឹងហើយអានេះតែផ្លូវយើងអាចកាច់វាងអត់បញ្ហាតែបានផ្ទីប្រែមួយចំនួនហើយ plain tan បាទណាយកខ្ចីមួយស្លឹកទៅមានស្អីសັດស៊ីមុនតែអត់បញ្ហាលៀកទឹកទេបូសរហើយបន្តមកដល់នេះត្រាកត្រាកមកដល់នេះជិតដល់ហើយអានេះអត់ប្រយោជន៍យើងដកបេះបដាយើងដកបដាហើយរពើលសសក់យើងមើលសិនតើវាយ៉ាងណាយ៉ាងណាយ៉ាងណាអូសក់ធំហើយសក់មួយផ្លែហាបានតសក់មួយផ្លែទុកទៀតឲ្យបាននេះចាស់អើភ្លេចមិនថ្ងៃសោះអាចមានទៀតបានណាមានស្ដាប់ទៀតហើយសក់នេះផ្លែក៏អត់ច្រើនដែរមកពីឯនេះដូចស្មុកស្មានប៉ុន្តែប្រហែលជាមិនប៉ះពាល់ដល់ស្មុកស្មានទេមកទៅរួយអាមុខនេះវាតាមមកខំងប់ហើយមួយដែរនេះជាបន្លែដែលល្បីជាងគេចំពោះខ្ញុំប៉ុណ្ណឹងក៏ចូលចិត្តដែរលបយនឹងបច្ចុកញ៉ាំប្រហែលពេលហើយបាទណាហើយងាកមកនេះតាន់វាខ្ចីកាត់ណាព្រៃប៉ុណ្ណឹងទៅផ្កាទុកឲ្យផ្កាទៅអត់ទេជាសណ្ដែកព្រៃឆ្នាំក្រោយប្រហែលជាខ្ញុំដាំស្ពៃនៅលើថ្នាលនេះបាទណាវាមានពេលច្រើនគឺខ្ញុំថាឆ្នាំក្រោយមិនបាច់ទៅលវលទៅធ្វើផ្ទះជុះជុលអីទៀតទេបាទនេះច្រើនណាស់បាទនោះវាឆ្លងចេះទៅកកុកតែដសារសັດអាស្អីគេនោះសັດសុចច្រើនពេកហើយបន្លែខ្ញុំក៏គ្រប់ហើយបាទណាអឺស្រាប់ប្រហែលលើកបានសាយទៅបេះនៅក្រោយលោសំងនោះបេះនៅព្រៃផងអីផងតែពេលនៅក្នុងដបងខ្លួនឯងដោះជុកហើយពេលនេះ
ដើម្បីកុំឲ្យវាទៅមលុបដល់អាបកអាបងប្អូនវាបេះវាចេញទៅធ្វើបន្លែបន្លែអត់ប្រយោជន៍យើងបេះចោលទៅឲ្យសត្វស៊ីទៅខាងនេះយើងញ៉ាំដាក់គ្រប់ក្រន់ដាក់យកត្រីនេះទៅកាត់តែអាំងនេះយកមកលុកលុយខាងនេះពេកយើងទៅកាត់មជីមជនីខាងនេះអ្វីធ្វើតែចំណិតតែនេះដាក់ពីច្របដូចជ្រុលរើសណាធ្វើធ្វើធ្វើណាអត់ធ្វើអត់ធ្វើចៃបន្តិចបាយស្មៅអូខេនេះប៉ានេះគ្រប់ហើយបងណានេះឲ្យទៅវិញទៅហើយវាយកកាត់យកម្ដងទៀតទៅអានេះឲ្យទៅវិញអត់ទីជីឲ្យសណ្ដែកឡើងប៉ណ្ណឹងពីដងការវិវត្តនៃដំណាំគឺហិតទៅធំទៅធំទៅហើយមានផ្លែញ៉ាំហើយបាទណាបេះបានទៅសក់ថ្ងៃនេះហើយបេះបានសណ្ដែកខៀវអត់មិនខៀវទេសណ្ដែកសូកូឡាកំមៅហើយនឹងពីប៉ោះផ្លែច្រើនបាទនេះជ្រុងជ្រុងចេញមកបាទចេញមកជ្រុងយកមកដូចស្ពឺយោណានេះអាពុជធំបាទនេះអាពុជតឹងមូលតឹងមកនេះក៏ផ្លែផ្លែដែរបាទប្រើសុចដល់កពេលអាហារពេលល្ងាចបាទណាញ៉ាំប្រឹកមួយពេលយប់មួយពេលបាយអង្ករសម្រូបលឿងដូចអង្ករលីងហ្នឹងបាទណាដូចបាយគេលីងឲ្យស្ងួតទឹកហ្នឹងបាទណាអត់ជាប់គ្នាទេហើយរសជាតិរសជាតិនិងរូបភាពដូចគ្នាបាទណាញ៉ាំទៅស្ងួតស្ងួតហើយមានបន្លែព្រៃមានលក្ខណៈពេលមួយជូរខ្លះសាច់សាស៊ីវសាច់ក្រកមកកង់ស្ពៃខ្មៅឆាបាទប៉ានេះពិសេសលក់ទឹកណាទឹកនេះញ៉ាំមួយសាស៊ីវបាទមិនបាច់លីទេសន្លប់ប៉ុណ្ណឹងបាយស្ងួតប្រមហូបយូរងាត់ជក់ទៅណាខាងរសជាតិល្អThank you.
ឡាយយកនេះខ្ញុំមានបេះអងសណ្ដែកសូកូឡាបាទណាសណ្ដែកពណ៌ឈាមជូរកម៉ៅសាច់សាឈូតែដិតមានអ្នកធោហើយនឹងមានស្លឹក raspberry បាទស្លឹក raspberry ពណ៌ខ្មៅអូឈ្ងុយឈ្ងុយយ៉ាងណា